នៅដើមឆ្នាំ1939ក្រោយពីអាល្លឺម៉ង់បានចូលឈ្លានពានកាន់កាប់ប្រទេសអ៊ូទ្រីសនិងចេកូស្លូវ៉ាគីមហាអំណាចអឺរ៉ុបដែលឈ្នះសង្គ្រាមលោកលើកទី1គឺបារាំងនិងអង់គ្លេសក៏បានចាប់ផ្ដើមភ្ញាក់ដឹងខ្លួនពីមហិច្ឆតាវិទានិយមរបស់ហ៊ីតឡែរគណៈរដ្ឋមន្ត្រីបារាំងបានប្រជុំសម្រេចគ្នាថាចាប់ពីពេលនោះទៅគេមិនអាចបន្តទៅបណ្ដោយឲ្យហ៊ីតឡែរឈ្លានពានទៅលើប្រទេសណាមួយជាថ្មីទៀតនោះទេចំណែកនាយករដ្ឋមន្ត្រីអង់គ្លេសវិញបានចេញមុខប្រកាសជាសាធារណៈនៅថ្ងៃទី17ខែមីនាថាប្រសិនបើអាល្លឺម៉ង់ធ្វើការឈ្លានពានទៅលើប្រទេសតូចតាចណាមួយថ្មីទៀតអង់គ្លេសនឹងចេញមុខរារាំងដោយប្រើគ្រប់អំណាចទាំងអស់ដែលខ្លួនមានការប្រកាសនោះគឺជាសារព្រមានយ៉ាងច្បាស់ច្បាស់ទៅដល់ហ៊ីតឡែរថាសង្គ្រាមនឹងត្រូវផ្ទុះឡើងប្រសិនបើហ៊ីតឡែរនៅតែបន្តសកម្មភាពឈ្លានពានរបស់ខ្លួនតទៅទៀតក៏ប៉ុន្តែបើទោះបីជាមានការព្រមានបែបនេះក៏ដោយហ៊ីតឡែរនៅតែមិនខ្វល់មិនខ្លាចឬក៏មិនជឿហើយចាប់ផ្ដើមរៀបចំអនុវត្តផែនការជំហានទី3របស់ខ្លួនគឺចូលឈ្លានពានប្រទេសប៉ូឡូញដែលទឹកដីមួយផ្នែកធំធ្លាប់ជារបស់អាល្លឺម៉ង់កាលពីមុនសង្គ្រាមលោកលើកទី1នៅថ្ងៃទី31ខែមីនាឆ្នាំ1939មួយសប្តាហ៍ក្រោយពីបានប្រកាសធានាការពារបែលហ្សិកហូឡង់និងស្វីសពីការឈ្លានពានបារាំងនិងអង់គ្លេសក៏បានចេញសេចក្តីប្រកាសរួមគ្នាមួយធានាការពារឯករាជ្យរបស់ប្រទេសប៉ូឡូញពីសប្តាហ៍ក្រោយមកទៀតនៅថ្ងៃទី13ខែមេសាបារាំងនិងអង់គ្លេសបានប្រកាសធានាការពារប្រទេសពីរទៀតគឺរូម៉ានីនិងក្រិចក្រោយពីមូសូលីនីមេដឹកនាំអ៊ីតាលីបានយកតម្រាប់តាមហ៊ីតឡែរហើយចូលឈ្លានពានកាន់កាប់ប្រទេសអាល់បានីបើទោះបីជាមានការប្រកាសធានាពីបារាំងនិងអង់គ្លេសយ៉ាងនេះក៏ដោយវិបត្តិនៅប៉ូឡូញនៅតែជាចំណុចក្តៅហើយបារាំងនិងអង់គ្លេសក៏ព្យាយាមបញ្ចុះបញ្ចូលសហភាពសូវៀតមួយទៀតឲ្យចូលរួមនៅក្នុងកិច្ចព្រមព្រៀងការពារប៉ូឡូញដើម្បីឲ្យមានកម្លាំងកាន់តែច្រើនទប់កម្លាំងហ៊ីតឡែរក៏ប៉ុន្តែការចូលរួមរបស់សហភាពសូវៀតនៅក្នុងកិច្ចព្រមព្រៀងការពារប្រទេសប៉ូឡូញនេះត្រូវប្រឈមមុខនឹងបញ្ហាស្មុគស្មាញដោយសារតែសូវៀតក៏ជាគូសត្រូវដែលចាំតែឱកាសលេបត្របាក់ទឹកដីរបស់ប៉ូឡូញដែរដែលជាហេតុធ្វើឲ្យរដ្ឋាភិបាលប៉ូឡូញមិនទុកចិត្តខ្លាចសូវៀតទាមទារកាត់យកទឹកដីមួយផ្នែកនៅខាងកើតប្រទេសប៉ូឡូញដើម្បីយកធ្វើជាធ្នូទៅនឹងការចូលមកជួយទប់ទល់នឹងហ៊ីតឡែរហើយដូច្នេះហើយបានជារដ្ឋាភិបាលប៉ូឡូញនៅពេលនោះបានជំទាស់ដាច់ខាតមិនឲ្យកងទ័ពសូវៀតចូលមកឈរជើងនៅលើទឹកដីរបស់ខ្លួននោះទេការចរចារវាងបារាំងនិងអង់គ្លេសជាមួយស្តាលីនក៏ត្រូវទទួលបរាជ័យនៅពាក់កណ្ដាលឆ្នាំ1939បារាំងនិងអង់គ្លេសមិនអាចទាក់ទាញស្តាលីនឲ្យចូលរួមនៅក្នុងកិច្ចព្រមព្រៀងការពារប្រទេសប៉ូឡូញពីដៃហ៊ីតឡែរបានគឺដោយសារតែមិនមានអ្វីឲ្យសូវៀតជាធ្នូហ៊ីតឡែរវិញហ៊ីតឡែរគឺខុសពីបារាំងនិងអង់គ្លេសតាមការពិតនៅក្នុងពេលដែលស្តាលីនកំពុងចរចាជាមួយបារាំងនិងអង់គ្លេសហ៊ីតឡែរក៏បានខ្នះខ្នែងយ៉ាងខ្លាំងដែរដើម្បីបញ្ចុះបញ្ចូលស្តាលីនកុំឲ្យលោកដៃចូលធ្វើអន្តរាគមន៍រារាំងការឈ្លានពានរបស់អាល្លឺម៉ង់នៅប៉ូឡូញហើយហ៊ីតឡែរមានកដោដ៏ធំមួយជាធ្នូមកវិញ
គឺសន្យាឲ្យស្តាលីនកាត់យកទឹកដីមួយផ្នែកធំនៅខាងកើតប្រទេសប៉ូឡូញស្តាលីនយល់ព្រមហើយនៅថ្ងៃទី22ខែសីហាសូវៀតនិងអាល្លឺម៉ង់ក៏បានចុះកិច្ចព្រមព្រៀងមិនឈ្លានពានគ្នាដោយនៅក្នុងនោះមានខុសសម្ងាត់មួយចែងថានៅក្នុងពេលមានសង្គ្រាមរវាងអាល្លឺម៉ង់និងប៉ូឡូញសូវៀតអាចចូលមកកាន់កាប់ទឹកដីបែកខាងកើតប្រទេសប៉ូឡូញព្រមទាំងកាត់យកប្រទេស3ទៀតនៅជុំវិញសមុទ្របាល់ទិកគឺប្រទេសលីទូនីលីទុយអានីនិងអេស្តូនីយកទៅធ្វើជាទឹកដីរបស់ខ្លួនជោគវាសនារបស់ប៉ូឡូញត្រូវបានកំណត់មិនមែនដោយព្រំលិខិតនោះទេក៏ប៉ុន្តែដោយកិច្ចព្រមព្រៀងហ៊ីតលែរស្តាលីនហ៊ីតលែរបានរៀបចំផែនការឲ្យកងទ័ពអាល្លឺម៉ង់វាលុកទៅតាមពីមុខសញ្ញាព្រមព្រៀងគ្នាក្នុងគោលដៅចូលកាន់កាប់ទីក្រុងវ៉ាស៊ីវីរបស់ប៉ូឡូញក៏ប៉ុន្តែហ៊ីតលែរនៅត្រូវការលេសសំហេតុសំផលមួយដើម្បីអាចចូលឈ្លានពានប្រទេសប៉ូឡូញបាននៅយប់ថ្ងៃទី31ខែសីហាឆ្នាំ1939ហ៊ីតលែរបានរៀបចំឲ្យកងកម្លាំងដូអាល្លឺម៉ង់នៅក្នុងឯកសណ្ឋានជាតិទេហ៊ានប៉ូឡូញបើកការវាយប្រហារទៅលើទីតាំងមួយចំនួននៅក្នុងទឹកដីអាល្លឺម៉ង់ក្បែរព្រំដែនជាមួយនឹងប៉ូឡូញហ៊ីតលែរបានយកលេសនេះថាប៉ូឡូញជាអ្នកវាយប្រហារលើអាល្លឺម៉ង់មុនរួចហើយក៏បញ្ជូនទ័ពវាលោកចូលឈ្លានពានប៉ូឡូញនៅព្រឹកព្រលឹមថ្ងៃទី1ខែកញ្ញាពីថ្ងៃក្រោយមកនៅថ្ងៃទី3កញ្ញាបារាំងនិងអង់គ្លេសបានដាក់អសន្នវិធឲ្យហ៊ីតលែរដកកងទ័ពចេញពីប៉ូឡូញនៅយប់ថ្ងៃដដែលនោះអសន្នវិធត្រូវផុតកំណត់ហ៊ីតលែរបានដកទ័ពបារាំងនិងអង់គ្លេសក៏បានប្រកាសសង្គ្រាមលើអាល្លឺម៉ង់ហើយសង្គ្រាមលោកលើកទី2ក៏បានចាប់ផ្ទុះឡើងនៅពេលនោះក៏ប៉ុន្តែនៅពេលនោះបារាំងនិងអង់គ្លេសធ្វើត្បិតតែបានប្រកាសសង្គ្រាមលើអាល្លឺម៉ង់ក៏ពេលមែនក៏ប៉ុន្តែមិនបានធ្វើសកម្មភាពយោធាអ្វីធំដុំនោះទេដោយទុកឲ្យប៉ូឡូញប្រឈមមុខនឹងកងទ័ពរបស់ហ៊ីតលែរតែម្នាក់ឯងមិនតែប៉ុណ្ណោះប៉ូឡូញត្រូវប្រឈមមុខនឹងកងទ័ពរបស់ស្តាលីនដែលបានវាយលុកចូលប៉ូឡូញពីទិសខាងកើតនៅថ្ងៃទី17ខែកញ្ញាស្របទៅតាមអ្វីដែលបានព្រមព្រៀងគ្នាជាមួយហ៊ីតលែរកាលពីខែសីហានៅថ្ងៃទី6ខែតុលាកងទ័ពប៉ូឡូញត្រូវទទួលបរាជ័យទាំងស្រុងហើយទឹកដីប៉ូឡូញត្រូវបានហ៊ីតលែរនិងស្តាលីនពុះជាពីរចែកគ្នាកាន់កាប់មួយចំណែកម្នាក់ក្រោយពីទទួលជាជំនះនៅប៉ូឡូញស្តាលីនបានងាកទៅវាយលុកចូលប្រទេសហ្វាំងឡង់ចំណែកហ៊ីតលែរវិញបានបង្វែរកងទ័ពចេញពីប៉ូឡូញមកទិសខាងលិចដើម្បីត្រៀមតទល់ជាមួយនឹងបារាំងនិងអង់គ្លេសនៅសមរភូមិទិសខាងលិចនេះកាលពីដំបូងការវាយប្រយុទ្ធគ្នាបានកាត់មានតែនៅទីសមុទ្រគឺរវាងនាវាចម្បាំងអាល្លឺម៉ង់និងអង់គ្លេសហើយជាថ្មីម្ដងទៀតអាល្លឺម៉ង់បានប្រើតាក់ទិចដដែលដោយការពីសង្គ្រាមលើកទី1គឺប្រើនាវាមួយទឹកបាញ់ពន្លិចនាវាដឹកទំនិញចេញចូលប្រទេសអង់គ្លេសរហូតដល់ចិត្តពាក់កណ្ដាលឆ្នាំ1940ទើបសមរភូមិជើងគោកទ្រង់ទ្រីធំបានចាប់ផ្ទុះឡើងក្រោយពីទាហានអ៊ីតាលីបានវាយលុកទៅលើ Northwest និង Panama បន្តមកទៅលើ Holland និង Belgium ហើយឆ្លងចូលទៅក្នុងប្រទេសបារាំងនៅខែឧសភាឆ្នាំ1940